អញ្ជើញរ៉េតឡឺលេមុនរីករាយស្រស់ស្រាយទ្វេដងពិសារដល់ការទទួលខុសត្រូវស្មានជីវិតរស់រវើងកាត់អីកូនពុកបុផាអត់អីទេពុកគ្រាន់តែយកសតតែប៉ុណ្ណោះពុកជើងទៅសម្រានវិញអញ្ចឹងបើសិនជាបុផាយ៉ាងម៉េចយ៉ាងម៉េចកូនប្រាប់ពុកណាបើបានពុកពុកតើកូនបុផាអ្នកអូនយកសតឃើញអីមិនក៏អូនស្រែកឮខ្លាំងដែរបងក៏អូនយកសពអូនយកសពឃើញបងទៅចៅអូនបងបងសន្យាមិនអូនណាបើសិនជាមានរឿងបែបនេះកើតឡើងបងក៏ទៅចៅអូនណាបងផាអូនកុំបារម្ភអីបងមិនទៅណាចៅអូនជាដាច់ខាតធ្វើតបិតបងជាមន្ត្រីរាជការបងធ្វើការនៅភូមិបាក់ព្រៀននេះមិនរហូតក៏ប៉ុណ្ណាប៉ុន្តែគ្មានច្បាប់ឯណាគេហាមឃាត់ថាមិនឲ្យបងនេះមិនអាចយកប្រពន្ធកូនតាមបងបានទេអញ្ចឹងអូនកុំបារម្ភអីទោះបងទៅដល់កន្លែងណាក៏ដោយគឺបងត្រូវតែយកអូនតាមបងគ្រប់ពេលវេលាទាំងអស់កុំប្រមែអូនស្ងំគេងវិញស្ងំគេងចាបងThank you.
ចាប់ដល់ងាប់ស្អីវាយទៀតហើយអាសំអាចឹងដៃអាយហេរឿងការរឿងបាញ់ផងណាណាណាបើព្រះដាស់ទឹកអញសើចអើអាយតោកដៃព្រះចុះអើអត់ទៅអត់ទៅបាទបាទហើយបើមានតែណឹងរើចាំបាយវាងក់អាមឺតហើយកំពុះដែរសោះបាយលុបដៃអញបាយទាំងឯងថែមទៀតអាខ្លាសោះអាថោកទៀតអញចាំប្រៃដែរឈប់គឺបងពួកឯងជិះមិនខ្វល់ទេបាទទទួលបណៃយើងក៏មានចំណាយដែរវើយឯងគូតែយល់មុខយើងឈប់វាយគ្នាទៅអាពោះវិញអាចង្រៃបើសិនឯងធ្វើរបៀបទៀតអញដោះស្រាយជាមួយបងប្អូនឯងរបៀបណាទៅអញ្ចឹងឯងចង់យ៉ាងម៉េចធ្វើតាមច្បាប់ចាស់អ្នកណាចាញ់អ្នកនោះទទួលទោសតែច្បាប់ឡប់អីទៀតកុំអាមកម៉េចឯងហ៊ានទេយឺតតែយឺតតែឯងអត់ទៅលមួយតែនិយាយរឿងទៅខកខកហ្នឹងតែទៀតម្ដងឯងនិយាយតែគាត់ប្រមាការទេថាចុះមិនមែនជាកំហុសរបស់ពូវែងទេយើងជាអ្នកជួយអសោះបើឯងចង់អីវាយគ្នាជាមួយយើងមកបាត់ចាស់ទៀតអញអប់ច្បាប់ពួកនេះដឹងវានៅមិនអានច្បាប់ទៀតប្រមចុះចាញ់នេះពួកឯងចាប់គ្រាវាយកទៅមើលថែវាបានអត់ទុសិនអាខាសោចាប់ពីថ្ងៃនេះទៅកុំចង់ធ្វើបងធំទៀតចិត្តទៅមុខទៅអាចឹងឯងយើងសុំការចាប់ពីពេលនេះតទៅនេះច្បាប់បង្ហាញតែចូលថ្មីនេះទេជាសាយវាយបន្លំតែល្អខ្លាំងយ៉ាងណា
ក៏មិនខ្លាំងដូចមុខរបស់ឯងណាមកបងយូរវាសួរមិនដាប់ជើងមកគេទេអញ្ជើញរ៉េតឡឺលេមុនរីករាយស្រស់ស្រាយទ្វេដងពិសារដល់ការទទួលខុសត្រូវស្មានជីវិតរស់រវើងជំរាបសួរលោកប្រុសមានការអីអធនសូមឲ្យលោកប្រុសប្រញាប់ទៅភ្នំពេញជាមិនទាន់ពីព្រោះលោកស្រីគាត់ឈឺធ្ងន់ណាស់លោកប្រុសនេះមកគាត់ឈឺអីហើយគាត់សម្រាប់ព្យាបាលនៅទីពេទ្យឬនៅផ្ទះគាត់សម្រាប់នៅទីពេទ្យមើលទៅលោកប្រុសខ្ញុំចង់មកតាមលោកប្រុសដែរប៉ុន្តែលោកស្រីមិនអនុញ្ញាតពីព្រោះខ្លាចរំខានការងាររបស់លោកប្រុសចុះហេតុអីបានជាឯងមកហៅខ្ញុំផ្ទាល់ចឹងមិនក៏មិនខលចូលទូរស័ព្ទខ្ញុំឬក៏ខលទៅការិយាល័យរបស់ខ្ញុំទៅលោកស្រីគាត់ខលទៅហើយប៉ុន្តែខលអត់ចូលលោកផងដូច្នេះហើយលោកស្រីគាត់ត្រូវទៅវាកាត់នៅបរទេសនៅសប្តាហ៍ក្រោយគាត់ចង់ជួបមុខលោកផងមុននឹងគាត់ចាក់ចេញទៅតែលើទៅបងវាក៏យ៉ាងដែរនៅពេលដែលបងខ្វះវាអត់ប្រាកដនេះពុកទៅប្រជុំហើយពុកទៅតែ2 3ថ្ងៃទេអញ្ចឹងពុកនៅប្រញាប់ត្រឡប់មករកកូនវិញហើយនឹងមកកូនវិញណាកុំធ្វើបាបម៉ាក់ទេណាណាបងនេះលើទី1ដល់អូនបាយបងអូនបកជានឹកបងខ្លាំងណាស់បងទុំមានរឿងអីកើតឡើងទៅថ្ងៃក្រោយក៏ដោយបងកុំភ្លេចអូខាបាក់ពេលដល់បងសាប់អ្នកនេះប្រពន្ធរបស់បងចាំអត់តែដល់មក
ស៊ូឡើយខំបារម្ភបងកើតតែពីបែកឯងត្រង់ដល់អាឡានីបងឯងបាយចាំទីញ៉ាំបាយជុំគ្នាចាំបងរៀបរែកទ្រាំបង្កប់រឿងស្នេហ៍អ្នកត្រខ្ញុំលាទៅសិនហើយបងខ្ញុំទៅតែពីរបីថ្ងៃខ្ញុំត្រឡប់មកវិញហើយអញ្ចឹងខ្ញុំផ្ញើប្រពន្ធខ្ញុំផងបងអើមកអីទេទៅចុះចាំពុកមកជួយមើលឲ្យបាទបងផានបងទៅណាបបផាមកទៅសិនហើយបងទៅតែពីរបីថ្ងៃបងនឹងត្រឡប់មករកអូនវិញអូនកុំធ្វើមកអញ្ចឹងបានអូនបងនេះអូននឹកបងហើយណាអូនមិនដែលបែកបងទេភ្លាមភ្លាមអញ្ចឹងអូនត្រឡប់មិនបានមែនណាន េះអូននិយាយធ្វើមើលតាបងនឹងទៅមិនត្រឡប់មកវិញចឹងបងនឹងត្រឡប់មករកអូនវិញតាអញ្ចឹងបងសន្យាជាមួយអូនបងទៅតែពីរបីថ្ងៃទេអឺពេលចាប់ការងារបងនឹងមករកអូនវិញណាបានបងសន្យាបងនឹងត្រឡប់មករកអូនវិញហើយនឹងកូនយើងបងសន្យាជាមួយអូនទៀតថាបងបបងបុកហាបាក់ព្រាដល់កំសត់ម្នាក់នេះទេបានទទួលបញ្ជាប្រពន្ធសម្លាញ់អូនស្រឡាញ់បងបងក៏ស្រឡាញ់អូនដូចគ្នាមកតើអូនបងខ្ញុំតែសិនហើយបងទៅចង់កូនទៅតែពីរបីថ្ងៃបានហើយណាឆាប់ត្រឡប់មកមើលប្រពន្ធកូនវិញបាទបងអូបងខ្ញុំទៅប្រាន់ដែរនៅជាមួយបងនឹងឯងអូខ្ញុំចង់ទៅមើលគាត់ដែរអឺមិនអីទៅជាមួយពុកបានជាគ្នាចាស់ពុកជូនទៅបាទបងបងទៅណាប្រយ័ត្នប្រយែងចាOh
ករៀងស្នេហ៍អ្នកត្រដោយគ្រៀនកែសោត្រូវប្រៃយកលើប្រហាចាំតាំងពីប្រាំរហូតដល់ខែបោសស្នេហ៍មិនខានទៀតរើវិញពុកខ្ញុំមកគុណទេពុកខ្ញុំទៅសិនហើយទៅចុះកូនបាទកូនណាតែកូនត្រូវតែប្រឹងធ្វើការងារបានជោគជ័យបាទកុំបារម្ភអីពុកនឹងជួយមើលថែប្រពន្ធនិងកូនរបស់ឯងបាទពុកខ្ញុំនឹងប្រញាប់ត្រឡប់មករកប្រពន្ធខ្ញុំវិញខ្ញុំផ្ញើប្រពន្ធខ្ញុំផងណាពុកទៅចុះកូនហើយតាមផ្លូវបងតើដងពិសារដែលការទទួលខុសត្រូវស្មានជីវិតរស់រវើជួយសាទឹកអរគុណអូន
ខ្ញុំមានដំណឹងល្អមួយអ្នកម៉ាក់អាមើងពេលនេះចេះកែប្រែច្រើនណាស់តាមស្ថានភាពដែលគេដឹងមកថាគេអាចទូថយទោសអាមើងខ្ញុំឆ្កល់ដែរហេតុអីខាងគ្រួសារលោកចម្រើនគេមិនប្រឹងផ្ដាល់ឲ្យនឹងរឿងអាមើងបើប៉ិតចិញ្ចឹងមែនណាខ្ញុំអរណាស់លោកមេឃុំអាមើងវានឹងឆាប់បានមកផ្ទះរស់នៅជាមួយខ្ញុំវិញព្រោះឥឡូវនេះខ្ញុំកាន់តែចាស់ហើយសុខភាពក៏មិនសូវល្អដែរលោកមេឃុំឈឺជាឈឺជាមួយថ្ងៃកាត់ថ្ងៃកោទេណាលោកមេឃុំមែនហើយអ្នកម៉ាច់មនុស្សយើងបើដឹងខុសចេះកែកំហុសវាល្អអាមើងធ្លាក់ខ្លួនបែបនេះដោយសារតែភាពល្ងង់ហើយភាពមើលបាំងរបស់វាប៉ុន្តែខ្ញុំចេះតែឆ្ងល់រឿងមួយយ៉ាងឆ្ងល់រឿងអីទៅលោកមេឃុំអូអាមើងចាប់នាងសុភីទៅហើយធ្វើអាក្រក់ដាក់នាងសុភីទៀតហេតុអីក៏នាងសុភីមិនប្តឹងប្តល់វាណាហឺនឹងលោកមេឃុំតោះតែលោកមេឃុំសួរអាមើងផ្ទាល់ខ្លួនឯងបានដឹងថាការពិតវាយ៉ាងម៉េចបើខ្ញុំក៏ខ្ញុំអត់ដឹងថារឿងនឹងការពិតយ៉ាងម៉េចដែរលោកមេឃុំតោះតាមើងខ្លួនវាទៅវាដឹងជាស្វាគមន៍អ្នកស្រីនិងលោកប្រុសគាត់នៅខាងក្នុងផ្ទះអញ្ចឹងចាំខ្ញុំទៅសប្រាយគាត់សិនចា ប៉ាវៀនឆ្ងាញ់អត់មានទេឆ្ងាញ់មកគេដែរនិយាយអញ្ចឹងហ្នឹងក៏មែនដែរគេល្ងាចតិចមិនគេមកដល់ព្រោះគេប្រាប់អូនថាថ្ងៃមិនគេចេញមកម៉ែវាអីទៅដូចខ្ញុំដែរអូនបានធ្វើបង្អែមតែកូនចូលចិត្តដើម្បីទៅគេញ៉ាំហើយអូននេះសប្បាយចិត្តខ្លាំងណាស់អ្នកស្រីលោកប្រុសអ្នកប្រុសមកឲ្យខ្ញុំមកបងបងឃើញឯងកូននេះនឹកដើមនឹងហៅមកដល់ធៀមគេពិតជាអាយុវែងមែនញ៉ាំមានអេមើលទៅសភាពមកដូចជារឿងមន់មិនដូចឬមួយក៏គាត់បានធូរស្បើយហើយសុំជើងចោលណាអ្នកប្រាំម៉ាក់ប៉ាខ្ញុំជំរាបសួរមកដល់ហើយកូនមកអង្គុយបែបមកម៉ាក់សប្បាយចិត្តខ្លាំងពេលដែលកូនត្រឡប់មករកម៉ាក់ប៉ានេះម៉ាក់ប្រាប់ខ្ញុំថាឈឺឥឡូវនេះម៉ាក់យ៉ាងម៉េចហើយម៉ាក់ចាប់អើយយកទឹកឲ្យនៅប្រុសឯងចាអ្នកប្រុសសុំជិះផ្សារទឹកត្រជាក់ត្រជាក់អរគុណប៉ាម៉ាក់មករយៈនេះខ្ញុំរវល់ខ្លាំងពេកអញ្ចឹងបានជាខ្ញុំមិនសូវបានមកលេងប៉ាហើយនឹងម៉ាំងអរិយទីកូនណា
បាទបើកូនរវល់ការងារអញ្ចឹងក៏រវល់ទៅមិនអីទេណាតែប៉ាវារវល់ត្រេកអរបានកូនមកនេះតិចរឿងខ្លួនឯងតិចមួយទឹកអីឆាប់ឡើងទៅមួយទឹកទៅនឹងអានបាននិយាយលេងជាមួយកូនទៀតណាអញ្ចឹងម៉ែវាឯងដល់កូនជិះជិះលេងសិនណាអូបងមកពីកម្មវិធីមកមិនតាន់បានមួយទឹកផងហើយកូនក៏ចឹងដែរជិះជិះលេងមួយម៉ែសិនណាបាទប៉ាទីទៀតប៉ាត្រឡប់មកវិញណាបាទម៉ាសុបាយចិត្តដែរបានកូនត្រឡប់មកវិញហ่ะនិយាយចឹងម៉ាបានធ្វើបង្អែមឲ្យកូនញ៉ាំបង្អែមដែលកូនចូលចិត្តនោះអីខ្ញុំអរគុណម៉ាឲ្យដែលម៉ាធ្វើបង្អែមឲ្យខ្ញុំចូលចិត្តខ្ញុំក៏ពរឲ្យក្លៀនផងអញ្ចឹងចាំម៉ាឲ្យច្រាប់យកមកឲ្យកូនញ៉ាំណាបានណាចាប់ប៉ាចាប់នេះឲ្យយកបង្អែមឲ្យអ្នកប្រុសញ៉ាំតិចមកណាចាឆ្ងាញ់ណាស់ណាអ្នកប្រុសអរគុណណាស់ចាប់ចាម៉ៃកូនឆ្ងាញ់អត់ឆ្ងាញ់ទេម៉ាក់យើចឹងម៉ាក់ណាក់ប្រាប់ខ្ញុំថាត្រូវទៅវះកាត់នៅបរទេសឥឡូវនេះខ្ញុំមិនយល់ម៉ាក់ខ្ញុំពិតជាបារម្ភពីម៉ាក់ខ្លាំងអឺវាមិនអីទេកូនម៉ាក់ដូចជាមិនបាច់ទៅព្យាបាលសម្រាប់នៅមន្ទីរពេទ្យអីទេគ្រាន់តែម៉ាក់សម្រាប់ឲ្យបានច្រើនទៅវាលែងអីហើយហើយនឹងមានអ្នកខ្លះនេះធ្វើឲ្យម៉ាក់សុបាយចិត្តនឹងមិនជំទាស់ចិត្តម៉ាក់ធ្វើតាមចិត្តម៉ាក់នោះវាល្អទៅទៅហើយនឹងអត់កូនម៉ាក់អញ្ចឹងម៉ាក់គួរតែសម្រាប់ឲ្យបានច្រើនហើយញ៉ាំថ្នាំតាមវេជ្ជបញ្ជាអញ្ចឹងទើបម៉ាក់ឆាប់ជាវិញចាកូនម៉ាក់សង្ឃឹមថាកូននេះមិនធ្វើឲ្យម៉ាក់អស់សង្ឃឹមទេហើយម៉ាក់នេះក៏សង្ឃឹមថាកូននេះត្រឡប់មកម្ដងនេះមិនត្រឡប់ទៅវិញទេមែនទេម៉ាក់ប៉ុន្តែខ្ញុំអត់មានប៉ុន្តែទេកូនម៉ាក់ដឹងថាកូននេះធ្វើការទៅទីនោះវាបានល្អហើយតែម៉ាក់នេះគឺចង់ឲ្យកូនត្រឡប់មកនេះវិញម៉ាក់បានចាត់ការប្រធានជលផលថ្មីគេទៅកាន់នៅទីនោះនៅខែក្រោយនេះហើយម៉ាក់កូនមានរឿងអីណាកូនអាចប្រាប់ម៉ាក់បានអត់អឺបានណាខ្ញុំមានរឿងអីណាម៉ាក់សង្ឃឹមលើកូនទាំងស្រុងហើយហើយម៉ាក់នេះក៏ដឹងពីសមត្ថភាពធ្វើការរបស់កូននៅទីនោះដែរតែកូននេះកំប្រាប់ម៉ាក់ហាកូននេះជាប់កំអែលភក់ជ្រំពីភូមិបាក់ពៀនោះមកឲ្យសោះតែបើជាប់នោះក៏វាល្អដែរម៉ាក់នឹងដុសខាត់លាងវាឲ្យជ្រះមិនឲ្យជាប់កំអែនៅទីនោះទៀតទេហើយម៉ាក់នេះនឹងយកកអាវថ្មីមកបំពាក់ឲ្យកូននេះម៉ាក់និយាយពីរឿងអីខ្ញុំមិនយល់ទេម៉ាក់កូនហ្នឹងមិនបាច់យល់ទេថ្ងៃក្រោយកូននឹងយល់ហើយឥឡូវកូនទៅមួយទឹកសិនទៅនឹងអាមកគក់ច្បាច់ឲ្យម៉ាក់បន្តិចណាព្រោះម៉ាក់នេះចុកបាយចុកជើងណាអហើយនិយាយចឹងនេះ
ថ្ងៃស្អែកគេសនីរៀបម្លេះនឹងកូនគេនឹងងំកូនទៅជួបម៉ាក់នឹងប៉ារបស់គេអញ្ចឹងហាមកូនបដិសេធអីហ៎បានម៉ាក់អញ្ចឹងខ្ញុំសូមម៉ាក់ទៅមួយទឹកសិនណាទៅចុះកូនជីវិតរស់រវើកសោមអាចារ្យចូលទៅផលិតទៅឯងច្រើនណាស់ណាស់អាមើលខ្ញុំមិនធ្វើទេតែញ៉ាំជើងឡើយមើលទៅផ្លូវទៅជាមួយគ្នាណាចាំផងតែបីនិយាយគ្នាបាននិយាយគ្នាលេងហើយអត់ទេបងខ្ញុំកំពុងញ៉ាំពួកអីញ៉ាំទៅយកអាផែនវាបាច់ចាំខ្ញុំហើយបើទៅជិះរំខើញខ្ញុំវាទៅជុំខ្ញុំហើយអូតែបងចាំទៅចាប់ខ្ញុំបានយកThank you.
ពេលសូរ្យា